វីដេអូ Microsoft Word តែនៅក្នុងវីដេអូនេះដែរខ្ញុំនិយាយអំពី Remove Word Remove Word ហ្នឹងគឺមានពីរចំណុចនៅក្នុងហ្នឹងចំណុចទី1គឺគេនិយាយអំពី Smart Art Graphic ចំណុចទី2និយាយអំពី Apply and Modify Your Style តោះឡើយយើងចូលទៅចំណុចទី1គឺ Smart Art Graphic Smart Art Graphic ហ្នឹងគឺជាអីគេចង់និយាយពីអីតើខ្ញុំប្រាប់ Smart Art Graphic ហ្នឹងគឺគេចង់និយាយអំពីប្រភេទ graphic ដែលវាមានរចនាបថដូចហើយយើងគ្រាន់តែយកវាដើម្បីជួយបង្ហាញព័ត៌មានឬក៏ទិន្នន័យផ្សេងៗហើយទី1យើងគ្រាន់តែគិតទៅលើ insert រួចមកទៀតចូលនៅ Smart Art ណាមួយដែលយើងចង់បាននៅពេលយើងធ្វើបានហើយវានឹងបង្ហាញgraphic មួយនៅក្នុងសកម្មភាពនេះតើឥឡូវតទៅជាបន្តទៀតគឺ Oriented to a Smart Art Graphic ជានេះដែរគឺគេចង់និយាយអំពីការសរសេរព័ត៌មានឬក៏អីផ្សេងៗដែលគេចង់បានចូលទៅក្នុងប្រអប់ graphic មួយហ្នឹងដូចគ្រាន់តែទី1យើងគ្រាន់តែ select ទៅលើ Smart Art Graphic មួយហ្នឹងពីមុខទៀតនេះយើងនឹងបាន text ដូចខាងក្រោមនេះទៅលើតជាបន្តទៀតគឺ Customize Smart Art ជានេះដែរគឺគេចង់និយាយអំពីការផ្លាស់ប្ដូរទំហំអក្សរឬក៏ពណ៌ graphic អីចឹងទៅហើយទី1យើងគ្រាន់តែ select ទៅលើ style from the Smart Art style គ្រប់នឹងថាយើងចង់បានgraphic Smart Art ហ្នឹងប្រភេទបែបម៉េចរួចមកហើយពេលយើងចូលបានហើយតែយើងចង់ដូចជាឧទាហរណ៍ពេលខ្លះយើងអត់ចង់បានពណ៌ហ្នឹងទេយើងចង់បានពណ៌ផ្សេងទៀតយើងចូលនៅពណ៌យើងចង់បានហើយយើងចង់បានពណ៌បែបម៉េចរួចហើយវានឹងបង្ហាញនៅក្នុងស្លាកកិច្ចការមួយនេះមានច្រើនពណ៌មែនតើតើតទៅចំណុចទៀតគឺ change the Smart Art layout ចំណុចនេះដែរគឺគេចង់និយាយអំពីការផ្លាស់ប្ដូរ graphic យើងអត់ចង់បាន graphic តែទេពីខ្លះគឺនេះវាមានច្រើនមែនតើតែទី1យើងគ្រាន់តែគិតទៅលើ Smart Art Design ណាពីមុខទៀតចូលនៅ layout ណាមួយដែលយើងចង់បានយើងចង់បាន layout បែបម៉េចរួចទៀតដល់ពេលយើងចូលបានហើយវានឹងបង្ហាញនៅក្នុងសកម្មភាពនេះតទៅចំណុចទៀតគឺ Applying and Modifying Style Applying and Modifying Style នេះគឺគេចង់និយាយពីការកំណត់អក្សរឬក៏ title heading អីចឹងទៅដោយគ្រាន់តែទី1យើងគ្រាន់តែ select លើ text ដែលយើងចង់ format ទៀតយើងចុះនៅ style ណាមួយដែលយើងចង់បានរួចហើយវានឹងបង្ហាញនៅក្នុងស្លាកកម្មនេះតទៅចំណុចទៀតគឺ to apply style set apply style set ហ្នឹងគឺគេចង់និយាយពីការបញ្ចូល heading title ឬក៏ paragraph នៅក្នុងស្លាកកម្មមួយហ្នឹងតែទី1យើងគ្រាន់តែគិតទៅលើ design ពីមុខទៀតចូលនៅ design style set ណាមួយដែលយើងចង់ប្រើនេះហើយពេលយើងបានចូលហើយវានឹងបង្ហាញពី introduction នេះដូចខ្ញុំនេះចង់ឥឡូវរបស់យើងគឺចប់តែប៉ុណ្្នឹងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនា